ណាមីងឲ្យយើងដើររត់ទិញចំការដើរមួយហត់ទៅហើយដូចជាមិនទាន់ពេញចិត្តសោះកន្លែងពេញចិត្តសួរទៅថ្លៃឯកន្លែងត្រូវថ្លៃខុសចិត្តមិនស្រឡាញ់បើរកប្រពន្ធបានរូបស្អាតរឹកមិនល្អរកប្រពន្ធបានរូបល្អរឹកមិនស្អាតធ្វើម៉េចទៅបងប្អូនសគុណសម្រាប់បន្តិចចាំដើរមើលទៀតយើងសួរគេឯងអាចដឹងបានច្រើនតឡាការពាក់មុននេះស្អាតទេសគុណអឺបើថែមទាំងមូលជើងខោមកចំហៀងទៀតបែបរឹកតែសង្ហាហើយមើលទៅឯងនៅលើក្បាលឯងមុខគ្នានៅលើក្បាលគ្នាគ្នារើសតាមផ្លូវតាចាប់ទៀតចាំចាប់ដល់លោកកំពុងអង្គុយពីមុខនេះចាប់ទៀតលោកដែរលោកសប្បាយចិត្តនឹងឲ្យគេហៅថាចាប់ណាស់ទៅសប្បាយឬអត់ស្រេចតែបេះដូងយើងតាឯងចង់សួរចម្លើយយើងផងបើបានជាសម្រាប់បាត់ហត់ហើយមិនចេះអរគុណក៏ហីចាស់ហេតុអីក៏មានអីលួចរបស់គេថែមទាំងសម្លាប់ម្ចាស់ផ្ទះយ៉ាងកោងកាចបែបនេះឯងអ្នកសួរខ្ញុំអ្នកឆ្លើយហេតុអីក៏ថាខ្ញុំសម្លាប់ឯងមើលតើឯងនិយាយភាសាខ្មែរមិនត្រឹមត្រូវសោះមានផ្ទះលោកសម្រាប់ឲ្យខ្ញុំខុសទៀតណាណៃលោកលោកចេះនិយាយខ្មែរច្បាស់ជាងខ្ញុំពាក្យសំដែងលោកស្ដាប់បាននេះឯងកុំរៀនធ្វើចេះខុសតំណងពេកផ្ទះចាំចាប់នេះគេធ្វើសម្រាប់ឲ្យអ្នកដំណើរសម្រាប់ហើយបើឯងត្រូវការសម្រាប់ក៏សម្រាប់ទៅខ្ញុំអាចថយចេញទុកកន្លែងឯងសម្រាប់បានតើអញ្ចឹងចាំមកលោកធំអញ្ចឹងម៉ាចានឆ្នាំងមុងកទេខ្នើខ្ញុំជាផ្ទះរបស់ខ្ញុំមិនមែនខ្ទមចាំចាប់ទេណាអូផ្ទះឯងមែនមុខឯងរៀងឯងសមនឹងផ្ទះនេះណាយើងមិនគួរយល់ច្រឡំសោះឯងរៀននៅផ្ទះចេញលូនចូលលូនរបៀបនេះពីណាមកហើយជាងធ្វើផ្ទះឯងនោះសង់ក៏លូនដែរមែនណាបាទផ្ទះខ្ញុំអន់បែបនេះលោកក៏សំច្រកកោនដែរបាត់ខត់មានកម្លាំងដែលមកលុបដាក់ឲ្យតិចបែបនេះជាការកោសំរបស់លោកហើយមែនទេថ្ងៃក្រោយប្រយ័ត្នអ្វីទៅទីណាណែអាប្អូនប្រុសកំខឹងខ្លាំងពេកបងប្រុសយើងនិយាយលេងទេ
បងសូមអរគុណប្អូនច្រើនណាស់ដែលចេះដាក់គ្រែឲ្យគេឯងបានសម្រាប់បាត់ហត់យ៉ាងនេះអឺប្អូនឯងឈ្មោះអីដែរអាចាមឈ្មោះឯងមិនបាញ់ប្រាប់ក៏យើងដឹងដែរព្រោះផ្ទះឯងកំណត់ឈ្មោះឲ្យស្រាញ់លោកឯងឈ្មោះមន់មែនទេព្រោះមន់ដែរលោកឯងពាក់ក៏អាចកំណត់ឈ្មោះបានដែរឈ្មោះយើងជាឈ្មោះសត្វណាដែលខ្ពស់ជាងគេឯងនឹងមិនឃើញទេអូលោកចាញ់ខ្ញុំហើយទោះជាយ៉ាងណាក៏ហង្សារបស់លោកជាអម្បោសត្វដែរឯចំណាយខ្ញុំវិញជាឈ្មោះនៃលេមេកកវីនេនីច្រើនសម្លឹងមើលនិងស្រឡាញ់រាប់អានទោះសត្វហង្សាចង់ហោះហើរឲ្យបានខ្ពស់ក៏មិនដល់ដែរអូឯងឈ្មោះចន្ទ្រាផងណែអាតូចកវីអាចស្រឡាញ់សរសេរឈ្មោះឯងមែនតែហង្សាខ្ញុំឲ្យតែពេលយប់ដេកហើយគ្មានពេលសម្លឹងមើលឯងទេស្ដាយដែរឯងនិងខ្ញុំមានឈ្មោះខុសគ្នាហេតុអីក៏យើងមិនត្រូវគ្នាសោះអញ្ចឹងតោះបងហង្សាកុំជជែកនឹងក្មេងតិចបន្តិចឲ្យយើងត្រឡប់ទៅវិញអរគុណឯងណាដែលចេះរាក់ទាក់នឹងភ្ញៀវថ្ងៃក្រោយយើងនឹងទិញមួសសងឯងវិញលាហើយចន្ទ្រាតោះទៅមុខទៀតកុំរវល់នឹងនាងហ្នឹងអរគុណណែដងនេះផ្អែមទេបងចាស់ផ្អែមបងហង្សានោះប្រោះទៅទិញអីអូតិចវាឃើញបងមកទៀមមុខទៀតតែចាំត្រីមកជឿនំទៀតហើយហ៎ចាជាទៀនអាតាមបងវាលែងកាចហើយហ៎វាបានទៀនណែណែវាព្រមទៀនហើយមិនសូវកាចដូចមុនទេចន្ទ្រាប្រកែស្គាល់ចិត្តក្មេងណាស់ណែអានយកទៅមិនបាច់ជឿទេណាបងអើយថាទេដឹងបងយកទៅថ្ងៃមុនខ្ញុំខ្ចោចចាំបានចន្ទ្រាជួយកោះខ្ចោលឲ្យដែរតាអាល្អិតនេះបែបគ្រូនៅភូមិនេះហើយមើលតែមើលទៅបងដូចជាចាប់អារម្មណ៍នឹងវាណាតាមមើលវាមិនដាក់ភ្នែករឹកពីมันបានមកចំណិតអូនសំភ័សផងរកកន្លែងស្នោះមិនឃើញទេស្រីអីមើលតែអ្នកលេងអញ្ចឹងសភាពបរោះស្អប់ស្រីអ្នកលេងតែក្តាប់មួកគេឲ្យជាប់ត្មងអាល្អិតនេះបើវាតុបតែងខ្លួនវិញអូនសំភ័សចាញ់វារកបន្ទូដាក់គ្មានទេសគុណឯងកុំយកចិត្តទុកដាក់នឹងស្រីគ្មានការអប់រំអញ្ចឹងបងគ្រាន់តែកាន់មុខនេះលេងកំដរដៃទេនឹកឃើញបោះចោលពេលណាវាចប់តាបងហងសាអាចារ្យវាឃើញវាទៀមមុខទៀតហើយធ្វើតឡាការសាច់ការកាត់ក្តីរហូតច
េញមកជួបខ្យល់អាកាសបរិសុទ្ធបែបនេះស្រឡះមុខមាត់ថ្លាអារម្មណ៍អាចារ្យប្រកែនិយាយដែរតែរបៀបកូនក្មេងស្ដាប់ទៅគួរឲ្យចង់សើចបើវាមកទៀមមកវិញឲ្យវាទៅអាទិត្យនេះយើងទៅសម្រាកខ្ទមវាទៀតហ៎ចាំមើលមើលតើវាថាអីឲ្យយើងយីមិនក៏មិនឃើញផ្ទះអាចារ្យអញ្ចឹងប៉ាប៉ាអញ្ចឹងញ៉ោអីហ្នឹងអើពុះសួនតិចណាចាន់ត្រៀតទៅណាហេតុអីក៏រុះផ្ទះចោលអញ្ចឹងខ្មួយតូចប៉ាប៉ូបងចាន់ត្រៀឈប់នៅដល់ថ្ងៃគាត់មកនៅណឹងពូអ្នកធំឆ្លាញ់គាត់គ្រប់គ្នាអើមួយខែមុននេះជ័យគាត់ស្លាប់គាត់ប្រងចាក់ចេញតែម្ដងហើយតែចាស់ទុំនៅក្នុងភូមិឃាត់គាត់ពេកអតិតមុនស្ៀបតែគាត់លក់ចានលក់ឆ្នាំងលក់អីអីទាំងអស់គ្រប់ផ្ទះបាត់ទៅគ្មានតំណែងឲ្យពូអើយតែគាត់ទុកសបុតនេះរារីតវិញចន្ទ្រារះជិននេះហង្សាគ្មានវាសនានឹងហាចាប់យកចន្ទ្រាទេកំចាប់នៃមេតពោះពេលប្រយ័ត្នបែកអារម្មណ៍មកអារម្មណ៍បែកហើយមានរេតរនើកំសោកាអីនាងស្រីអលិអឡក់នោះក្រៅពីដើរទិញចំណេញជឿចេះសរសេរពាក្យស្លោករត់តែស្ដាប់មិនបានមកទឹកសោះរត់បាត់ប្រហែលទៅរកការងារធ្វើនៅភ្នំពេញហើយអាចរត់ទៅកទៀវឬក៏លៀងចានឯគេក៏មិនដឹងអត់ទេពូគាត់ប្រកែស្លោណាគាត់មិនធ្វើអញ្ចឹងទេឆ្លាតណាពូអង្គុណនេះណាណែពូឲ្យលុយចាយអរគុណពូថ្ងៃក្រោយបើឃើញពូហៅផងណាបាទពូទៅចុះណែបាត់ម្ចាស់នៅមួកគង់ថ្ងៃណាមួយនាងល្អិតនោះរត់មករោបងជាមិនខានទេស្រីផងរស់នៅតែម្នាក់ឯងគ្មានទីពឹងទៀតតាគ្នាពិបាកយ៉ាងណាទៅណាក្រំម្លឹងហើយរស់រាយនិយាយវែងឆ្ងាយដូចជាមនុស្សគ្មានទុកបងហង្សាមករោទិញដីឬមនុស្សអាណិតនាងចន្ទ្រាអាស្រីចងែងចងាងដូចជាប្រុសអញ្ចឹងមានអីគួរឲ្យនឹកអូបងហង្សាប្រហែលថ្ងៃនេះបងដើររត់ទិញបានទេអត់បានទេអូនអើយយើងពេញចិត្តម្ចាស់គេមិនលក់អឺចំការដែលមិនស្រឡាញ់គេហៅឲ្យទិញដល់ជួបចំការពេញចិត្តចង់ទិញម្ចាស់គេស្រឡាញ់ដែរគេមិនលក់ឲ្យអត់ទៀតហើយហង្សាហត់ណាស់មែនទេអូខ្ញុំភ្លេចឈឹងចាំខ្ញុំយកទឹកមកឲ្យញ៉ាំអឺអ្នកមីងអើយពួកខ្ញុំពីរនាក់ដើរសឹងសោះខ្យល់ទៅហើយតែគ្មានបានការអីសោះអឺអ្នកមីងបងហង្សាហត់ណាស់ថ្ងៃនេះព្រោះគាត់បាត់របស់សំខាន់មួយបងហង្សាបងមកនេះលកាដៃមែនទេអូនឯងជឿសគុណកុហកនឹង
បងគ្មានបានអីទេនាឡិកាបងដាច់ខ្សែបងដោះទុកទៅក្មួយទាំង3ឯងជាបងប្អូនជីដូនមួយនឹងគ្នាមីងស្រឡាញ់ឯងស្មើស្មើគ្នាមីងសង្ឃឹមថាតទៅថ្ងៃក្រោយឯងនឹងមិនឆ្លោះប្រកែកគ្នាទេហង្សាត្រូវរក្សាចិត្តឲ្យធ្ងន់សន្តោសប្នៃដល់សកុលនិងសម្ផស្សផងណាបាទណាមីងឯសកុលក៏អញ្ចឹងដែរត្រូវគោរពបងកុំមើងងាយឲ្យសោះបាទណាមីងហើយសម្ផស្សក៏កំព្រាដូចឯងទាំងពីរដែរមីងចង់ឲ្យឯងទាំងពីរចេះថែប្អូនហើយបើអ្នកណាម្នាក់អាចខ្លាចជាគូអនាគតនឹងសម្ផស្សបាននោះមីងកាន់តែត្រេកអរអូនសម្ផស្សមានរឹកពីល្អណាស់ទាំងរូបសម្បត្តិក៏សមឥតទាស់បរោះណាបានរូបអូនធ្វើភរិយាសំណាងធំហើយអូយយណាមីងមើលថាមិនតែមិនបានទេអូនសម្ផស្សសាច់បងណែនជាងបងហង្សាក្តីបងត្រង់ណាក៏បានបងអត់ស្រែកទេបងហង្សាបានឯកាននឹងអូនសំផងបងទាយតាមើជុះក្បួនទាយអស់ហើយសាក់ទាយបាត់ភ្នែកចុះប្រហែលណាអាវថ្មីទិញឲ្យបងទាយដឹងបងអញ្ចឹងជាកូនតុក្កតាមែនទេបងឯងប្រកាយទាយមែនដឹងចិត្តអន់អស់ទាយត្រូវគ្មានខុសទេសរសើរបងធ្វើអីសុគន្ធប្រកាយទាយជាងបងព្រោះសុគន្ធធ្លាប់តរៀនទាយជាមួយលោកតាវត្តកោះខ្ញុំសរសើរតែបងខ្ញុំធ្វើអ្វីៗទាំងអស់ដើម្បីតែបងក្រៅពីបងខ្ញុំខ្ចីយត្តជាស្ដាប់ទេស្អាតណាស់សំផស្សបងស្រឡាញ់អូនទុកដូចជាប្អូនបងមិនកើតអញ្ចឹងបញ្ហាផ្សេងផ្សេងបងមិនដែលនឹកឃើញទេបងគិតថាប្រុសមកផែនដីអូនគួរតែពិនិត្យឲ្យបានច្បាស់មុននឹងជ្រើសរើសធ្វើជាគូអនាគតកុំបថយពេកណាអូនមិនដែលគិតឃើញពីរឿងនេះទេត្រីតែគិតបងចង់សុំអ្នកមីងឲ្យអូនចូលទៅធ្វើការដើម្បីឲ្យស្គាល់គេឯងបានច្រើនជាងបងនឹងសកុនហៅមិនលឺហើយអូននឹងភ្ញាក់ខ្លួននៅពេលនោះជាមិនខានមែនហើយបងហង្សាកន្លែងខ្ញុំធ្វើការខ្វះនារីលេខាម្នាក់ដែរឲ្យអូនសំផស្សចូលធ្វើការកន្លែងខ្ញុំទៅខ្ញុំធានារកមនុស្សមកជំនួសទេខ្ញុំទៅទេគ្មានអ្នកណាថែទាំអ្នកមីងតែអូនរកមនុស្សស្រីឧស្សាហ៍ធ្វើការហើយចិត្តធ្ងន់មានចរិយាសុភាពផងតែអ្នកមីងត្រូវចិត្តមែនទេសុគន្ធបានដើម្បីសេរីភាពអូនសំផស្សខ្ញុំត្រូវតែខិតខំរកឲ្យអស់ពីសមត្ថភាពពួកបងខ្លាចបានខ្ញុំធ្វើជាប្រពន្ធណាខំប្រាំងរកស្នៀតកិច្ចដោយវិធីតិចបំផុតសំភោះខ្ញុំមិនតយចិត្តទេសំភោះការរើសគូសកល
ត្រូវប្រើពេលវេលាបានយូរពីនិតឲ្យច្បាស់កុំឲ្យគេចាប់ជុលដូចគោក្បីនោះរស់នៅគ្មានសុភមង្គលទេតឡាការដែលបងហង្សាចង់ថាអ្វីល្អសមតែទាំងអស់ហ្នឹងបងជួយឯងហើយសំផស្សទៅធ្វើការក្បែរឯងឯងត្រូវតដាំបេះដូងពីនាងឲ្យបានកុំរំខានបងទៀតលីទេបាទប៉ុន្តែទៅរកនារីណាមកជំនួសសំផស្សបានយីចំជាសួយមែនត្មងមកកណាត់ថ្ងៃទៅហើយនៅព្រមឆេះទៀនឯនៅលក់បាយដាក់បាយមួយចានណាហ៎ដាក់បាយមួយចានណាបាយមួយចានចានត្រៀនតាអូមកនេះឆ្ងាញ់ហ៎អូចង់ចង់ចង់រត់តែអីហ្នឹងអាតាតោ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 រងរងម៉ាងទៅទៅទៅមកកៅឆាយផងអេអើយអើយណែអូអត់ដែរអីតែនេះនេះអីអុយតែណែឈប់សិនអត់មានលុយចាំខ្ញុំចេញលុយថ្លៃបាយឲ្យណែចន្ទ្រាទៅណាមកណាដែរបានមកដល់កន្លែងហ្នឹងអូលោកធ្លាប់តែសម្រាប់នៅមុខចាស់ខ្ញុំតាអរគុណលោកចាន់ណាបានបានចាញ់ថ្លៃបាយឲ្យខ្ញុំចាស់លោកម្នាក់ទៀតនៃណាម៉ូតូខ្ញុំខូចទើបបានមកជួបចន្ទ្រាមើលតមុខដូចជាមិនទាន់ញ៉ាំបាយឆ្អែតសោះតោះទៅហាងអីចាំខ្ញុំប៉ៅព្រោះខ្ញុំមានការងារមួយចង់ពឹងចន្ទ្រាណា
ខ្ញុំបងញ៉ាំម្ដងទៀតចាពោះជាពាក់ថ្លៃបាយមកពេលទៅហើយអឺញ៉ាំហ្នឹងហើយតែកំលែងល្បាច់ណាចន្ទ្រាចេះលេងកំ្លែងផងហ៎អុយអញ្ចឹងបាយចានទៀតឆាមួយស្លាមួយចៀនមួយអាំងមួយនិងចំហុយមួយឆាឆាខ្ញីឆាខណាឬក៏មកឆាខ្ញីអំសោមជូរគ្រឿងមន់អីទេងល់ហើយផ្លូវកាត់ពេកធ្វើមិនកើតទេឆាខ្ទឹមប្រាំងសាច់មន់ឆ្លាមជូរឆ្លាក់ខ្នងទៀតនិងមន់អាំងមួយត្រីចំហុយមួយចានលេបាយព្រឹកអញ្ចឹងចាំលក់តែបាយស្រោបទេថ្ងៃត្រង់មកមានបើអាហូបហ្នឹងចាំងណាតដែរហ្នឹងម៉ាបាទបងធ្វើអីជួយយកទៅផ្ទះអូយតោះអញ្ចឹងតែចូលទិញកៅអៅសិនចាំខ្ញុំនិយាយរឿងនោះប្រាប់អេឆាប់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 អើអីណាលុយថ្លៃបាយប្រហែលណា300អ្ហ៎នេះអេអីក៏អកៃមែនណាស៊ីហើយបីទៀតដូចជាមិនដែរប្រទេសចន្ទ្រាចូលមកសុគន្ធនាំចន្ទ្រាមកធ្វើអីហ្នឹងងាប់ហ่ะផ្ទះនឹងត្រូវរាយបាយគ្រាន់តែស្លៀកពាក់ខ្លួនឯងហ្នឹងមិនត្រូវជ្រុងផងចង់យកមកថែទាំអ្នកមីងសាកមើលសិនបងបើឲ្យចន្ទ្រាតុបតែងខ្លួនឲ្យស្អាតពង្រៀននាងថាបន្តិចនារីឆ្លាតដូចចន្ទ្រាអឺធ្វើការបានល្អមិនចាញ់អូនសំផស្សប្រមាណទេអើយចលាចលពេញផ្ទះមិនខានទេហើយបានឯកានហ្នឹងមកហោបសាលពីហាងអើយខ្យល់ចាប់រ៉ូសែនក៏ខ្ចំអត់ដល់ឥឡូវហើយសុគន្ធប្រយ័ត្នលាប់ជំងឺខ្សែបេះដូងណាមីងខ្ញុំធានាមិនអីទេបងនារីដូចចន្ទ្រាពង្រៀនតន្តិញឆាប់ចេះណាឲ្យនាងចូលធ្វើការថ្ងៃហ្នឹងឯងសុគន្ធត
តាមបងយល់ឲ្យសាកចំនួនសម្ផស្សសិនបាយធ្វើបានចាំយកបានអញ្ចឹងបងសាកលើមើលមុនណាមីងទៅទៅផ្លាស់សម្លៀកបំពាក់ឲ្យបានស្អាតបាទហើយយកមកហូបដែលសល់ទៅចាក់ឲ្យជ្រូកសិតសក់តែងខ្លួនឲ្យសមជានារីសុភាពមកទីនេះជាកន្លែងមានកិត្តិយសត្រូវរក្សារឹកពីនិងពាក្យសម្ដីឲ្យបានថ្លៃថ្នូរតែណានឹងបងនេះជាមនុស្សថ្មីមកចំនួនដៃជើងអូនជំរាបសួរអ្នកស្រីអឺនេះជាសំផស្សប្អូនស្រីខ្ញុំមិនមែនអ្នកស្រីប្រពន្ធបងហងសាទេខ្ញុំជំរាបសួរខុសទុកជាការសម័យតិចចឹងសុំអាចថ្ងៃក្រោយខ្លាចជាការប៉ិនកុំចេះដឹងរឿងគេមាត់នឹងឲ្យមានរបៀបហ៎គ្រប់សម្បត្តិអូនចន្ទ្រាមិនអន់ទេស្លៀកពាក់ប៉ុណ្ណឹងបងទាំងពីរមើលឡើងភ្លឹងសាក់ដាសិនមើលវីវ៉ូឬសំពត់រាប់ម៉ែត្រអ្នកមីងមិនពេញចិត្តទេចន្ទ្រាធ្វើការទេការងារក្នុងផ្ទះនេះបើមិនកើតថាមិនកើតកុំឲ្យមានរឿងវែងឆ្ងាយចាំធ្វើការសំភ័ងថែតមបំរើអ្នកមីងផងបំរើមនុស្សក្នុងផ្ទះនេះផងជាពិសេសគឺខ្ញុំចុះនាងមានតូចស្គមយ៉ាងនេះក្រែងធ្វើតែមិនរួចអាចថយបានបើយល់ថាតែមិនកើនកិច្ចការបំរើលោកមានអ្វីខ្លះទៅចាសម្រាប់ខ្ញុំមិនបាច់គិតទេព្រោះខោអាវចូលហាងបាយទឹកមិនទៀងទាត់អឺច្រើនទៅខេត្តជាងនៅភ្នំពេញសួរបងហងសាទៅទើបមានច្រើនព្រឹកឡើងនាងត្រូវរៀបចំបន្ទប់ឲ្យខ្ញុំបោសជូតរៀបខ្នាយឲ្យស្អាតបន្ទាប់មកពាក់ស្បែកជើងនិងពាក់អាវចងក្រវ៉ាត់កពេលខ្ញុំទៅធ្វើការត្រូវកាន់កាតាបឲ្យពេលខ្ញុំមកវិញត្រូវរត់ទៅទទួលមានភ្ញៀវខ្ញុំមកត្រូវចេះទទួលរាក់ទាក់ទឹកមុខញញឹមជាប់ជៀសវាងមុខកញ្ញើហើយត្រូវរៀបចំបោកក្អែងនឹងស្បែកជើងខ្ញុំឲ្យបានស្អាតល្អជារៀងរាល់ថ្ងៃមិនត្រូវបាននេះពេញមួយថ្ងៃសម្រាប់បំរើលោកតែខ្ញុំមានពេលណាស់បំរើអ្នកមីងកុំជឿគាត់ចន្ទ្រាគាត់និយាយលេងទេតោះទៅជប់អ្នកមីងជាមួយខ្ញុំមកជំរាបសួរអ្នកមីងអូល្អណាស់អង្គុយសិនមកក្មួយអ្នកមីងអូនសំភ័ងរកការងារបានធ្វើហើយនៅមន្ទីររៀបចំក្រុងជាមួយសកុនអឺខ្ញុំនឹងសកុនជ្រើសបាននារីម្នាក់ឲ្យយកបម្រើថែទាំអ្នកមីងចំនួនអូនសំផងសុំអ្នកមីងអនុញ្ញាតឲ្យគ្នានៅផងអូប្រសើរណាស់ក្មួយរឹកពីគួរឲ្យស្រឡាញ់
កូនចៅអ្នកណាដែរបានជាស្អាតបានម៉ែអឺជាក្មេងកំព្រាធ្លាប់ធ្វើការនៅផ្ទះពួកម៉ាក់ខ្ញុំខ្ញុំឃើញធ្វើការផ្ទះបានល្អក៏សុំគេមកអ្នកមីងគួរឲ្យអាណិតណាស់ណោះតស៊ូក្នុងជីវិតមែនក្មួយស្រីអពតវាធ្វើឲ្យគួរសារខ្មែរជួបតកាព្រាត់ប្រាស់នារីមកនៅជាមួយមីងចោះមីងចាត់ទុកឯងជាកូនក្មួយគ្មានបើបង្ើអីទេខំធ្វើការទៅណាក្មួយហើយចាត់ទុកថាផ្ទះនេះជាផ្ទះរបស់ក្មួយទៅចោះចាអ្នកមីងក្មួយនឹងក្រត់តាមតំបន់មានតនល្អរបស់អ្នកមីងជិននេះអ្នកមីងសំផស្សក្មួយទៅធ្វើការខាងក្រៅត្រូវប្រយ័ត្នខ្លួនណាមានការអីប្របាក់ប្រាប់បងប្រុសឯងទៅសុគន្ធគេនៅក្បែរស្រាប់ចាអ្នកមីងមានត្រូវថងណាខ្លះហ្នឹងអូយត្រូវច្រើនណាស់ចាស្រីបង្អើលោកទៀតច្រើនខ្ញុំហើយវាបងហក់មកខាំកកេខ្ញុំទៀតខ្ញុំគ្រាន់តែប្រើវាបើកទ្វារអាយយ៉ោទុកចកេណាត្រូវថ្មបាច់កែងជើង
តើមួយទេអាយយអូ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 យចន្ទ្រាហេតុអីក៏មានរឿងបែបនេះកាត់នាងខ្ញុំថាថោកទៀមហើយចាក់កំភ្លៀងខ្ញុំនេះជាវិធីការពារខ្លួនទេឡងកុំជឿវាវាជួយខ្ញុំមុនណាសំរឿងមែនចន្ទ្រាថ្ងៃក្រោយក៏មកកោរឿងទៀតណាអញ្ចឹងបាននេះថាលើក្រោយបាននាងកនិថាយកថ្មក៏ក្បាលខ្ញុំបែកខ្ញុំតែនៅស្ងៀមដែរមែនទេលោកប៉ាតើទេតើទេអ្នកណាគេចោលក្បាលយើងតោះតើយើងនឹងរករឿងគេដែរចាខ្ញុំលើពេលដាក់ធ្វើការចានចាំខំអញ្ចឹងពីតមន់នេះមិនស្គាល់ឋានៈខ្លួនសោះនាងជាអ្នកបាញ់ចាញ់វណ្ណៈមនុស្សលោកឯងខ្ញុំគ្មានខុសអីអាចខ្ញុំខ្លាចអញ្ចឹងមិនតឡាការចោតចិត្តស្ដាប់ហេតុផលខ្ញុំនិយាយពីហេតុផលជន់របស់ខ្ញុំស្ដាប់តែនាងចង់ចោលខ្ញុំធ្វើម៉េចទៀតកនិថាស្អែកខ្ញុំនាំទៅរោងសៀកបើពូកែកាច់ចកេះយ៉ាងនេះមិនបាច់ធ្វើតេស្តក៏ជាប់ដែរអ្នកមីងក្រូចនេះផ្អែមណាស់មានវីតាមីនច្រើនអ្នកមីងប្រសាទៅខ្ញុំចិត្តជូននៃចន្ទ្រាទៅយកកបាត់មកផ្លែណាអ្នកមីងក្រូចនេះក្មួយច្បាស់ច្រាស់យកទឹកវាអស់ក្រូច12ផ្លែផ្អែមហើយមានរសជាតិជាងក្រូចធម្មតាណែក្មួយដាក់ស្ករតាមចំឡប់នៃមីងចោលចិនយកកបាត់មកក្រោយអត់ច្បាច់មានរសជាតិជាងមិនបាច់ទេចន្ទ្រាមីងចូលចិត្តក្រោយច្បាច់នេះជាងកុំប្របាក់នឹងមីងអីក៏និថាក្មួយមកនេះចង់ពិភាក្សាការងារជាមួយហងសាមែនទេទៅចុះចន្ទ្រាអ្នកគួរច្បាច់ឲ្យមីងបន្តិចបានចន្ទ្រានៅក្បែរធ្វើដូចចិត្តអាសាណាស់ធ្វើអីមិនដែលទាស់ចិត្តទេចន្ទ្រាយកនំស្នូលពងទានេះដាក់ចានជូនណាមីងចាណាមីងថ្ងៃនេះរោគមិនធ្វើទុកទេអឺមិនអីទេក្មួយចន្ទ្រាវៀងវែងណាស់ប្រើអីក៏បានក្មេងនេះគួរឲ្យស្រឡាញ់ហងសាទៅទៅចែកជាមួយនឹងកនិថាចុះទុកឲ្យចន្ទ្រានៅក្បែរមីងណាThank you.
មានការជាមួយនាងបន្តិចអង្គុយតែចន្ទ្រានាងធ្វើការល្អណាស់ចំពោះអ្នកមីងតែចំពោះខ្ញុំនាងមិនទាន់បានធ្វើអ្វីសោះឬក៏នាងហត់ពេកធ្វើមិនបានចាស្អីក៏ខ្ញុំខំធ្វើបានដែរតែអ្នកនាងសុផហានថាការងារណាសម្រាប់លោកផងទុកជូនអ្នកនាងធ្វើនាងគិតថាចម្លើយនេះការពារខ្លួនបានហើយមែនទេឆ្លាតដូចនាងប៉ាកាយដោះសាណាជាការប៉ັດចាមិនមែនពាក្យដោះសាទេនៅចំពោះមុខតឡាការដូចលបងសំបីតែគ្មានពលិទ្ធក៏អាចស្គាល់របស់បានដែរធ្វើឲ្យដូចពាក្យនាងនិយាយចាប់ពីស្អែកទៅកំរោលេះទៀតគាត់មួយខំមួយតែមិនអត់ខុសពាក្យទេចាំមែនណាធ្វើបានសំផស្សបងស្រីខ្ញុំធ្វើការអំបាច់ប្រាប់ស្អាតហើយល្អណាចំណែកនាងតើតែបង្កប់ទៅចេះខំបន្តិចឡើងកុំបានតែខាងសំដីសាច់ការមិនកើតខ្មាស់គេណែស្ដាប់ការងារឲ្យច្បាស់សំធ្វើខោអាវបោកឲ្យអត់យកមកភ្ជួរកំរានពូកស្រោមខ្នើយមួយអាទិត្យបោកម្ដងហើយកន្លះខែបោកមុខម្ដងចាំហ្នឹងប៉ណ្ណឹងចាំចាំចាំប្រហែលឆ្នាំដោះខែជូនលោកម្ដងកាលណានឹងធ្វើការមិនបាច់ព្រើទើបអាចដុសក្អែលឲ្យខ្ញុំបានតែលើខ្ញុំអនុញ្ញាតឲ្យយកស្បែកជើងមកពាក់ឲ្យខ្ញុំមុនពេលដែលខ្ញុំទៅធ្វើការហុយខ្សែក្រវ៉ាត់មើលចន្ទ្រាយីតើផើប្អូនស្រីក្រែងនាងមកនៅផ្ទះនេះក្នុងឋានៈជាប្អូនស្រីខ្ញុំឈរដូចរូបចម្លាក់អញ្ចឹងមិនជួយទាញអាវមើលតាសំឬមិនសំផងល្ងងយ៉ាងនេះអួតក្រន់បើផងបាត់អត់ស្រីលោកធ្វើអត់យ៉ាងនេះបានមានប្រពន្ធបានអីប្រាប់ប្រពន្ធមានប្រពន្ធប្រាប់ប្រពន្ធបើអត់គិតតាមអត់បើមានប្តីធ្វើធំដូចខ្ញុំហើយមិនចេះរៀបរឹកឲ្យប្តីខ្មាស់ប្តីស្លាប់ហើយអូយអូយអូយមកលោករាជចាំនេះពាក់សំជើងមិនចោលនារីអន់ថយគ្មានពុយបងដល់ខ្ញុំនេះពាក់សំជើងជូនលោកចោលផងប្តីអ្នកធំណាស់ផ្នែកស្អីម៉េះមកស្ដីតដឹងខ្ញុំខកចិត្តធំម៉េចចាលោកជួយប្រាប់គេផងទៅប្រយ័ត្នខោចិត្តនាំស្អែកក្រោយ
ម៉ែកាត់កញ្ចក់ចេញដាំបាយចូលមេរោគតែខ្ញុំឈឺខ្ញុំកាត់ក្តីឲ្យខុសព្រោះម្នាមកពីនេះខ្វះអនាម័យស្អែកឆៃម្ដងទៀតកាត់ឲ្យខ្លីហើយបើស្អែកនៅតែវែងខ្ញុំនឹងកាត់ឲ្យដូចខ្លួនឯងប្រយ័ត្នឈឺມັນកាត់ទេចាពួកតុកការពីខ្លួនពេលគេរំលោភប្រែខុសរបៀបចន្ទ្រាមានកាយលោកសកុនតែការខ្ញុំបោះកាយដែរមែនទេខ្ញុំមណិតចន្ទ្រាណាធ្វើការច្រានហួសខ្ញុំមិនគួរណានាំចន្ទ្រាឲ្យពិបាកអញ្ចឹងសោះអត់ហត់ទេព្រោះស្រីស្រីត្រូវធ្វើកិច្ចការនេះជាធម្មតាអឺលោកដូចជាពិបាកចិត្តរឿងអ្វីឬក៏អ្នកនាងសុភ័ព្ភងើយកាន់តែខ្ញុំមានកិច្ចការមួយត្រូវឲ្យចន្ទ្រាជួយបំពេញតែខ្ញុំខ្លាចចិត្តចន្ទ្រាខ្លាចចិត្តខ្ញុំខ្ញុំមានចម្រើបបានរស់នៅកន្លែងកិត្តិយសដោយរាល់ថ្ងៃតើតែសានលើកតែកាខ្ញុំជួយធ្វើអ្វីប្រាប់មកខ្ញុំជួយអស់ពីលទ្ធភាពនិយាយពេលនេះមិនបានទេពេលល្ងាចឆ្លៀតពេលស្ងាត់ខ្ញុំនឹងនិយាយប្រាប់ចន្ទ្រាខ្ញុំទៅសិនហើយវីរគុណមករបងទាំងព្រឹកយ៉ាងនេះប្រហែលជាមានកាយសំខាន់ហើយមែនទេអូនក៏នេថាសុំខ្ចីសិភៅវិជ្ជាណនក្រមបារាំងបងមើនាងរៀបចំឯកសារមួយចំនួនជូនបងខ្វះវិជ្ជាណនក្រមក៏ប្រាឲ្យខ្ញុំមកត្មងហើយអត្ថាខំធ្វើការណាខែអាទិត្យក៏ខំដែរគុណតិចលោថាបងប្រាលេខាអត់ពេលសម្រាកណានាងសំផងជាលេខារបស់ខ្ញុំដែរសុគន្ធយកទៅផ្ញើតិចរអ៊ូទេដឹងបានច្បងហងសាដឹងទេខ្ញុំដឹងទេចន្ទ្រាមកណាខ្ញុំមានការព្រមតិចចាងជ័យមានប្រសាសន៍យកសភៅក្រមក្រាស់មួយដែលដាក់នៅចំកណ្ដាលតុកយកមកឲ្យគុណខ្ញុំទៅយកវិញចន្ទ្រារាប់មិនឃើញទេអូននឹងជជែកលេងជាមួយប្រធានអូនចាស់ចន្ទ្រាទំនេរឲ្យចន្ទ្រាទៅយកចន្ទ្រាទៅយកមកចាបានអរគុណអូលេងជាលិខិតលក្ខណៈកន្លែងខ្ញុំទេនាងឈ្មោះចន្ទ្រាដែលអូនគាត់ថាប្រាប់ខ្ញុំនោះហើយមើលទៅគឺតែកាច់ផងអ្ហាគុណចង់ស្គាល់នាងទេបងណែនាំឲ្យស្គាល់សំផស្សអូនយល់យ៉ាងម៉េចដែរស្រេចតែបងទេ
ព្រោះប្អូនស្រីមិនស្មើនឹងចន្ទ្រាគ្មានសិទ្ធចូលបន្ទប់បងទេរាល់យប់ធម្មជាតិនៅក្រោមពន្លឺដួងច័ន្ទទាំងអស់តើអ្នកណាជាម្ចាស់ច័ន្ទបានណាគុណអាចជាមិនមើលពន្លឺដល់ស្រទន់របស់ចន្ទ្រាបានដែរប្រហែលជាមិនរួចទេបងបើក្រន់តែបានឃើញពន្លឺដល់ស្រទន់នេះតែកភ្នែកចម្លែកស្ទើរតែភ្លេចស្មារតីទៅហើយគាត់ណាបើពីអ្នកនេះយើងឈ្មោះខ្ញុំម្លេងសោតផ្លែផ្កាដាក់គ្នាតែតែចន្ទ្រានៅលើមេឃឯណោះតាមមកយល់អំពលចិត្តឥតប្រយោជន៍ទេសំភពផ្កានៅក្នុងសួនងាយសម្លឹងនឹងកាច់ជាងសំភពផ្កាគ្មានពលិះដល់សត្វតំចាក់ចំបេះដងមនុស្សឡើយកាច់កាវាងាយជាងឆងចាប់ប្រច័នព្រោះផ្កាមានច្រើនឯប្រច័នមានតែមួយល្អគ្មានអ្វីផ្ទឹមក្នុងសួនគ្មានផ្កាស្នេហាគ្មាននៃតែបេះដូងកវីត្រូវការចន្ទ្រាដើម្បីតែងកំណាប់ស្នេហាបើខ្ញុំជាសួនខ្ញុំចង់បានសម្ផស្សផ្ការួចបើខ្ញុំប្រែជាកវីវិញខ្ញុំសម្លឹងមើលទៅចន្ទ្រាដើម្បីតែងកំណាប់ស្នេហាតែខ្ញុំមិនអាក្រក់ទេចន្ទ្រាខ្ញុំមណិតចន្ទ្រាដោយស្មោះអស់ពីដួងចិត្តលោកចង់ជួបខ្ញុំតាមបីចង់និយាយតែប៉ុណ្ណឹងទេខ្ញុំមានពាក្យច្រើនចន្ទ្រាចន្ទ្រាមកនៅផ្ទះខ្ញុំបំរើអ្នកមីងតើចន្ទ្រាយល់ពីចិត្តគាត់ទេខ្ញុំមិនសូវយល់ទេចាព្រោះខ្ញុំតែបនឹងមណីបើលោកសួរអ្នកនាងសំផស្សប្រហែលជាដឹងច្បាស់ជាងខ្ញុំចន្ទ្រាខ្ញុំនិយាយប្រាប់ឲ្យអស់ទៅចុះផ្ទះអ្នកមីងគឺជាសាវៀនប្រយុទ្ធគ្នាណាអ្នកណាប្រយុទ្ធនឹងអ្នកណាបងហងសាមានគ្នា2អ្នកសំផស្សឯខ្ញុំតែម្នាក់ឯងខ្ញុំមិនយល់ទេអ្នកមីងជាប្រពន្ធចុងរបស់ពូខ្ញុំឯហងសានិងសំផស្សជាក្មួយបង្កើតរបស់ប្រពន្ធដើមពូខ្ញុំដូច្នេះយើងទាំង3អ្នកគ្មានជាប់សាច់ញាតិអីនឹងគាត់ទេខ្ញុំសាច់ខាងប្តីឯហងសានិងសំផស្សសាច់ខាងប្រពន្ធដើមតែខ្ញុំតែម្នាក់ឯងហេតុនេះហើយទើបខ្ញុំរកចន្ទ្រាឯងឲ្យបានគ្នា2នាក់ដើម្បីទប់ទល់នឹងបងហងសាទប់ទល់ដោយវិធីណាតែធ្វើបែបណាឲ្យអ្នកមីងស្រឡាញ់និងទុកចិត្តមកលើចន្ទ្រានោះគាត់នឹងធ្លាយការសម្ងាត់ខ្លះជាមិនខានការសម្ងាត់អ្វីកំណត់ប្រចាំគ្រួសាររបស់គាត់លពូខ្ញុំគាត់មានណាពេលគាត់ស្លាប់ទៅគាត់បានទុកទ្រព្យសម្បត្តិយ៉ាងច្រើនឲ្យអ្នកមីងខ្ញុំកាន់កាប់អ្នកមីងគ្មានកូនមួយសោះបើអ្នកណាមួយធ្វើឲ្យគាត់ពេញចិត្តអ្នកនោះនឹងបានទ្រព្យសម្បត្តិច្រើនដែរចាំបើគាត់ចែកស្មើស្មើគ្នានោះបេះដូងមនុស្សធ្ងន់ដោយសេចក្តីស្រឡាញ់យ៉ាងស្និទ្ធស្នាល
ហើយស្រាលកាលណាមានចិត្តស្អប់មិនដូចជីងថ្លឹងអីវ៉ាន់ទេចាប់អកតស្រឡាញ់ខ្ញុំហើយចាប់ខ្ញុំទៅរៀបការនឹងលោកហងសាឯលោកវិញក៏ការអ្នកនាងសម្ផស្សជូនតែលោកសុខចិត្តទេទ្រាប់ខ្ញុំមិនយកទេទុកថែមឲ្យលោកថាមិនដែរមិនព្រមទេចន្ទ្រាសំផងស្រឡាញ់តែបងហងសាម្នាក់គត់ឯខ្ញុំក៏ស្រឡាញ់ចន្ទ្រាណាស់ដែរខ្ញុំមានបំណងចង់រៀបការនឹងនាងលោកស្រឡាញ់ខ្ញុំព្រោះចង់ឲ្យខ្ញុំជួយដណ្ដើមទ្រព្យសម្បត្តិខ្ញុំខ្លាចតែគ្មានសមត្ថភាពទេលោកហងសាឆ្លាតណាស់គាត់តាមដានខ្ញុំជាប់ជានិច្ចឯអ្នកនាងសុផក៏តាមដានខ្ញុំព្រោះគាត់ខ្លាចលោកហងសារបស់ពីដែរអ្នកណាតាមក៏កង្វល់ធ្វើមិនឲ្យដឹងកន្លែងអ្នកមីងលាក់កំណំជាការស្រាញ់ចន្ទ្រាលួងយ៉ាងណាឲ្យគាត់ប្រាប់នោះយើងឈ្នះគេហើយលោកមិនខ្លាចខ្ញុំយកតឯងទេខ្ញុំមិនខ្លាចទេព្រោះចន្ទ្រាក៏ត្រូវការរូបខ្ញុំដែរកំឡុងនារីភេទទុនខ្សោយការពៀមិនគង់ទេឡងកាត់ឡាត់ល្អណាស់តែខ្ញុំសុំម្យ៉ាងសុំអីខ្ញុំមិនស្រឡាញ់លោកទេបើបានទ្រាប់យើងចែកគ្នាព្រោះខ្ញុំចង់ធ្វើជាអ្នកមានតាមបីស្គាល់រសជាតិហឺហាម្ដងរឿងស្នេហានិយាយគ្នាពេលក្រោយក៏បានឲ្យតែយើងសហការគ្នាយើងក្បាលមួយដូចគ្នាត្រូវយល់ចិត្តគ្នាជាងអ្នកដទៃចាប់រឿងហើយខ្ញុំទៅផ្សារកុំឲ្យគេសង្ស័យអាយឡងទៅណាទៀតដែរខ្ញុំទៅផ្ទះវិញកុំភ្លេចសន្យាណាអនាគតកហបតីសេដ្ឋីមហាសាលអ្នកណាក៏ចង់បានដែរចន្ទ្រាមានម៉ូតូ23ឆ្វេងឆ្វាយសម្បើមណាឡើងឡានមកក្រែងជើងល្អឆាឆៅចាំមិនបាច់ទេលោកជិះឡានខ្ញុំដែរខ្លាចគេច្រឡំថាខ្ញុំសង្សារឡើងខោចកិត្តិយសឡើងសំដីខ្លាំងផងតិចស្រីខ្ញុំជួយកុំថាខ្ញុំប្រាប់ថ្ងៃមុនជួបបងនៅចាក់ទៅមុខរាក់តាក់ណាឥឡូវតោះទៅម៉ូតូមួយបងណាជើងល្អដើរស្ទូចមួយពេលថ្ងៃកុំស្ទូចមួយឡានស្ទូចមួយម៉ូតូដូចបងវាចំណេញបានដល់ទៅ2ណាមកថ្ងៃមួយបងឡាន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 ជួយផងយីមើលចំរឿយអូនបានមកហ៎អូលេជួយផងចាប់ចាប់ខ្ញុំហេកុំកាន់ខ្ញុំខ្លាចឆ្លងកុំអត់របៀបពេកថ្ងៃត្រង់អញ្ចឹងពួកឯងធ្វើឈួតកើតកុំរវីរវល់ជាមួយពួកយើងណាឯងស្គាល់យើងទេរឿងអីដែលយើងស្គាល់គាត់ឯង
យើងជាវិជ្ជបណ្ឌិតប្រចាំពេទ្យរបេងនាងដានេះរបេងពេញទាំងខ្លួនយើងហាមនាងកុំឲ្យដើរខ្លាចឆ្លងគេឆ្លងឯងឯងពេញចិត្តនឹងឆ្លងរបេងនេះណាស់ទៅហ៎ស្រីស្អាតពេញដីហេតុអីក៏ចង់ឆ្លងជំងឺរបេងទៅវិញស្រីនេះមានអ្វីស្អាតមុខដូចចោបកាប់មិនទាន់ច្រងយ៉ាងនេះយកដៃខ្ទប់មាត់ហើយឡាងឡានទៅប៉ែតវិញចំជាអំពលទុកមែនខ្ទប់មាត់ចាចំជាចង្រៃមែនសំមុខហើយប្រាំស្ដាប់ខ្ញុំជាអ្នកច្បាប់ម្នាក់ឲ្យខ្ញុំវាយតបជាមួយនឹងពូនោះខ្ញុំធ្វើមិនកើតទេនាងត្រូវចេះការពារខ្លួនកុំរឹងពេកផោវាម្ដងបានលើក្រៃមិនងាយផោបានទេប្រយ័ត្នវាចំណាំមុខបានគេចាប់ខ្ញុំក៏សំមុខលោកដែរតឡាកាមួយទាំងមូលការពារស្រីម្នាក់មិនបានណានារីប្រមាណក៏តឡាកាអាចការពារនឹងរយយុតិធឲ្យបានដែរឲ្យតែចេះស្ដាប់គ្នាតែដូចនាងមានចរិតក្រឹងរូបបែបនេះកលាស់អ្នកក៏មិនចេះការពារដែរកុំអង្គសគុណជួយមកមិនទាន់ទេចស្រីរកចន្ទ្រាខ្លាំងម៉េចបងប្រញាប់ទៅធ្វើការមុនម៉ោងស្មាននេះឲ្យចន្ទ្រាមិនតន់រកកៅអីឲ្យបងស្លៀកពាក់ទៅធ្វើការផងអត់រៀបចំធ្វើចំណើចោះក្រែងនាងមិនស្រួលខ្លួនអេកុំអីអូនប្រញាប់ទៅរៀបចំខ្លួនធ្វើការចោះបងស្លៀកពាក់ខ្លួនឯងមួយថ្ងៃក៏មិនអីដែរត្រូវពីចន្ទ្រាបងលែងត្រូវការអ្នកណាឲ្យអូនចំគួតប្រយ័ត្នហួសម៉ោងទៅធ្វើការមិនតន់ពេលប្រធានស្ដីឲ្យណាទេមិនអីទេអូននៅបំរើបងមកព្រឹកចុះមិនទាន់ហួសពេលទេបងបងរកចន្ទ្រាមែនទេអត់ទេបងអត់រកទេមានអូនហើយទៅរវល់នឹងចន្ទ្រាធ្វើអីនាងល្អិតនោះធ្វើការមិនបានមកចំណិតអូនទេចន្ទ្រាកាយស្អីនឹងចាសំលៀកបំពាក់សម្រាប់ប្រជុំលោកបងប្រាប់ខ្ញុំថាព្រឹកនេះត្រូវតែប្រជុំម៉ោង9ខ្ញុំខ្លាចខាននឹងអាយនេះមិនស្អាតក៏យកទៅអត់ម្ដងទៀតសំផអូនត
រៀបចំខ្លួនធ្វើការចុះបងមិនប្រញាប់ទេម៉ោង9ធ្វើបងទៅប្រជុំបងស្លៀកពាក់កំភ្លែងនេះវិញថ្ងៃណាបងទំនេរបងយកកំភ្លែងអូនស្លៀកពាក់ដើរលេងជាមួយគ្នាណាឲ្យប៉ិតណាកុហកអូនបានទេបងមិនកុហកទេទៅណាមិញបានទៅមកចាណៃក្បែរក្បែរនេះតែឃើញអ្នកនាងចូលមកហើយខ្លាចទេគាត់នឹងធ្វើការមិនល្អដល់គាត់កុំហ៊ានចូលជួយកាន់បន្តិចណាចន្ទ្រាជួយដាក់លេខខាងលើឲ្យខ្ញុំបន្តិចមកខ្ញុំមិនឃើញទេឲ្យមកវិញឲ្យរៀបបន្ទប់សោះហ៊ានយករបស់គេទៅឲ្យភ្លាមណាសម្បត្តិក្នុងស្រោមខ្នើយឲ្យឬមិនឲ្យបានមិនឲ្យប្រយ័ត្នខ្ញុំទ្រាំមិនបានខ្ញុំអត់យកទេសម្បត្តិលោកលាក់ទុកក្នុងស្រោមខ្នើយអញ្ចឹងបាច់សំខាន់ហើយរាជយកមុនសមានមិនជាច្រានដងផងមែនទេលោកមិនហ៊ានធ្វើអីខ្ញុំទេខ្លាចនៅនាងសុផលប្រច័នកុំដៃងាយពេករបស់អ្វីក៏ដោយនៅក្នុងបន្ទប់នេះហាមមិនឲ្យយកជាដាច់ខាតប្រយ័ត្នខ្ញុំឆែកយកខ្ញុំដឹងហើយសម្បត្តិនោះគឺសម្បត្តិសង្សាររបស់លោកតើប្រុសខំទាយយ៉ាងនេះខ្ញុំមិនអាយទេខ្ញុំហាយចោលអស់ហើយប្រុសខ្ញុំមិនមែនសង្សារលោកឯណាប៉ាត់ជាមិនអាយមែនណាបកាយសំដីទៀតទៅបើជាច្រិតយ៉ាងនេះប្រុសណាទ្រាំបានឲ្យសម្បត្តិនោះមកវិញតទេតទេនាំភ្លើងថ្ងៃក្រោយប្រយ័ត្នសម្ដីឲ្យសម្បត្តិភ្លាមទៅ5សេគុណមែនទេចន្ទ្រាខ្ញុំ5នេះឲ្យយល់ច្បាស់ថាផ្ទះនេះបានសុខណាស់នាងក៏មកកោះហេតុតែគេបែកបាក់គ្នាលោកឯងលោកឯងនេះអាក្រក់ណាស់ប៉ះសាច់នាងមិនតិចវាបណ្ដាលឲ្យនាងឈឺចាំម្លឹងនាងត្រូវដឹងថាការបំបែកបំបាក់គេដោយចិត្តចង់វាឈឺជាងនេះ100ដងទៅទៀតលោកលោកចង់និយាយពីស្អីសកុនឆ្លាញ់សំភ័សនាងកុំជ្រៀតជ្រែកនាងគេខ្ញុំថាបនាងព្រោះចង់ឲ្យសម្ផស្សឃើញខាងនឹងខ្ញុំងល់តែឲ្យសកុនលួងចុះមកនាងរត់តែឲ្យសកុនជួយទៀតណារឿងនេះมันកាន់ប្របាកដោះស្រាយហើយក្លោកចាស់ខ្ញុំជាកូនតុកតាចង់ធ្វើឲ្យក៏បានអីឡូវនាងសម្ផស្សងល់តែបាត់ហើយខ្ញុំសុំរបស់ខ្ញុំវិញចា
លោកប្រធានអង្គប្រជុំលើកពេលមកនៅម៉ោង8វិញចាខ្ញុំមកជំរាបលោកពីការផ្លាស់ប្ដូរកម្មវិធីនេះអើយអើយចន្ទ្រាគេចន្ទ្រាអើយចន្ទ្រាចន្ទ្រាគេចន្ទ្រានាងមិនចឹងចន្ទ្រាកានីថាទៅយកខ្សែជ្រលក់ទៅកងខ្ញុំតិចអត់ទេនាងមានធ្វើអីទេលោកអត់ឈឺមែនទេតើថាអត់ធ្វើអីទេលោកខ្ញុំពឹងតែញ៉ាំបានទេមានតន់ដល់ម៉ោងឯណាមានល្អិតនឹងធ្វើពុតឈឺខ្ញុំដល់ហ្នឹងចន្ទ្រាចន្ទ្រាលោកខ្ចីខ្ញុំឥឡូវខ្ញុំខ្ចីលោកបានបីប្រឈិននៅនាងលៃខាននោះម្ដងកុំអាចបកកាយមើលងាយខ្ញុំពេកខ្ញុំឈឺច្វាយភ័យបីតកងតែនាងនោះអរត់ញ័រដៃញ័រជើងដែរបកកាយអើយដូចបំណងហើយកាន់នេថារត់មកងាកក្រោយទេអីយ៉ាលោកអែងលោកអែងបលំលេងមែនណាអូតោះទៅកន្លែងនោះស្ងាត់បងហុងសាស្លាញ់ចន្ទ្រាងប់ហើយឥឡូវនេះបន្ទប់គាត់តតវាទៅចូលបានបងមិនយល់សោះហេតុអីបានជាគាត់មើលផ្កាថាជាលមួបែបហ្នឹងចន្ទ្រាមិនអាចផ្ទឹមនឹងអូនបានទេអូនណែខ្ញុំនឹងការសង្កត់របស់អ្នកមីងមួយបើបោកដៃមីចន្ទ្រាចេញពីផ្ទះបានខ្ញុំនឹងប្រាប់បងណាហាការសង្កត់អីប្រាប់បងមកបងធ្វើតាមអូនគ្រប់យ៉ាងមែនណាបើមែនយប់នេះបងធ្វើតាមផែនការអូនទ្របសម្បត្តិទាំងអស់នឹងធ្លាក់ក្នុងដៃយើងអឺសំផងការពិតបងមិនស្រឡាញ់ចន្ទ្រានោះទេបងស្រឡាញ់អូនណាពិតមែនណាThank you.
ជឿចិត្តបងចុះបងមិនបោះបងអូនចោលទេបងសំឡាញ់បើសិនជាដូចពាក្យសម្ដីរបស់បងថាមែនអូនសប្បាយចិត្តណាស់សំផស់ពេលដែលយើងសម្រេចកិច្ចការរបស់យើងហើយបងនឹងនាំអូនទៅរួមរស់នៅឲ្យឆ្ងាយពីទីនេះយើងនឹងបានសុខជាមិនខានទេបងសកុនអូនស្រឡាញ់បងណាអូនសំផស់ហងសាបងសកុនសំបាភ័យតៃអូនផងថ្ងៃនេះអូនមកយឺតបន្តិចបានចាយបោករៀបចំចាំអូនមុនមិនអីទេអូនបញ្ញាទៅអញ្ជើញណាមីងមកចាបាត់បតោងខ្ញុំហើយបាត់បតោងចោលលួយបតោងបាត់ហើយបាត់បតោងកពុទ្ធោជប់មិញនៅនឹងសោះហេតុអីក៏ព្រឹកឡើងបាត់អញ្ចឹងញ៉ាមីងអញ្ជើញអង្គុយសិនតើមែនចោលលួយទេប្រកបជាមនុស្សនៅក្នុងផ្ទះហួយចុះចាំត្រៀតទៅណាបានជាមិនឃើញមីងខំបីបាច់ថែរក្សាពួកឯងទាំងអស់គ្នាមីងមិននឹកស្មានថាពួកឯងសងគុណមីងរបៀបនឹងសោះបាត់ចន្ទ្រាអត់ឃើញទេណាមីងស្រីចង្រៃមកនៅក្នុងផ្ទះដើម្បីសងំលួចឯងខំទុកចិត្តស្រឡាញ់វាវាមានគំនិតអាក្រក់ហួសនិស័យហងសាសុគន្ធប៉ដឹងគេចាប់វាឲ្យមីងឲ្យបានបាទណាមីងខ្ញុំនឹងចាប់ចន្ទ្រាបានយកទាំងបន្តោងកងនោះមកជូនណាមីងវិញយប់នេះរនួយអត់ចន្ទ្រាខ្ញុំហែងហាងបានដើរដូចជាស្រាលខ្លួនអង្គុយដូចជាភ្លេចវិញ្ញាណតើខ្ញុំកំពុងកាត់ទុកសោកកាដោយចន្ទ្រាថាមែនទេរាត្រីត្រីចន្ទ្រារះជិននេះហង្សាគ្មានវាសនានឹងហាតែចាប់យកចន្ទ្រាទេកំចោលភ្នែកមើលចន្ទ្រាខ្ពស់ពេកបាយចាក់បែកអារម្មណ៍បាក់បែកអារម្មណ៍ហើយរាត្រីរណើគ្មានចន្ទ្រាកំសោកការអីThank you.
្រសាយាយពីអរាណោត្រកនំជំនាសាក្លំតាដែលត្រកញាមកចន្ទ្រីវាឈប់នៅក្មួយនឿយណាស់ទៅធ្វើការផង
ជួយថែទាំមីងផងមីងគិតថាឲ្យឯងជ្រើសរើសរកគូសកឲ្យហើយទៅក្មួយធ្វើតាមតែអ្នកមីងទេក្មួយស្រីមីងល្អណាស់សភាពរៀបសារជានារីមានលក្ខណៈគ្រប់គ្រាន់សមជាសភាពនារីមីងចង់ឲ្យឯងអ្នកមីងបងសកលតាខែមានគ្រោះថ្នាក់គាត់ពិការជើងហ៎ពិការជើងអូអ្នកមីងអ្នកមីងអ្នកមីងមិនចឹងបងហង្សាជួយអ្នកមីងផងជួយផងបងហង្សាអ្នកមីងមានកាយបានជួយគាត់ដល់ថ្នាក់នេះអ្នកមីងបងសកលតែលហ្វូនមកពីពេទ្យប្រាប់ថាគាត់មានគ្រោះថ្នាក់ត្រូវពិការជើងមិនចឹងសុគន្ធពូឯងនៅសល់តែឯងម្នាក់ឥឡូវឯងត្រូវពិការទៀតសំភ័ស្សឥឡូវហេតុការប្រែប្រួលអស់ហើយហង្សាមីងចង់ឲ្យឯងបំពេញកិច្ចការមួយមុននឹងមីងស្លាប់ទៅឲ្យមីងបានបិទភ្នែកចិត្តបានណាមីងកិច្ចការអីសុំណាមីងមានប្រសាសន៍មកចុះសុំឲ្យឯងទាំងពីររៀបការជាមួយគ្នាឲ្យបានលះហាបំផុតជំនួសសកុនស្រឡាញ់សំផស តែហេតុការវិបានឆ្នៃឲ្យទៅជាយ៉ាងនេះបបងមិនព្រមរៀបការខ្លាចជំងឺនៃមីងរើមើលមិនជាឯងកុំស្អប់បងអីណាសុគន្ធខ្ញុំមិនខឹងនឹងបងទេមកដល់ពេលនេះទើបខ្ញុំដឹងចិត្តខ្ញុំច្បាស់ថាខ្ញុំស្រឡាញ់នារីណាពិតប្រាកដអញ្ចឹងបានន័យថាឯងស្រឡាញ់នារីពីរនេះចុះម្នាក់ទៀតជាណាចន្ទ្រាទៅបានខ្ញុំនឹកនាងផ្លែងរាល់យប់ខ្ញុំសុបិនឃើញរូបនាងចិននេះគ្មាននាងខ្ញុំរស់ដូចជាមនុស្សគ្មានវិញ្ញាណសំផស្សការជាមួយបងស្មារតីខ្ញុំមិនរន្ធត់ដោយការបាត់ចន្ទ្រាទេខ្ញុំដឹងថាបងស្រឡាញ់ចន្ទ្រាដែរតែបងគ្រប់ណាមីងទើបខំកាន់ចិត្តបែបនេះមែនទេណ៎អូ
បោះហង្សាវរៈគុណជួយកំដរបងខ្ញុំឲ្យបានល្អផងខ្ញុំទុកចិត្តលើខ្ញុំចុះកូននិថាមកដែរគុណបានមកជួយកំដរកូនកំមុំប៉ុន្តែមុននឹងមកយំសឹងថាមភ្នែកទៅហើយរៀបចំខ្លួនហ្នឹងណាបងតក្រុមផ្លែនអាយរនណាគេចន្ទ្រាឈឺធ្ងន់ណាស់ញាក់ឲ្យទៅត្រើតជ្រុះសក់អស់អាលីងប្រហែលជាមិនរស់ទេបើលោកចង់តន់នឹងហើមនាងទៅឥឡូវនេះទៅតែបើលោកនៅរៀបការសិនក៏បានដែរណែនេះជាសម្បត្តិនឹងរូបថតរបស់នាងកំពុងតែឈឺចុះលើចន្ទ្រានៃណានាងនៅចំការឯណោះនាងគ្មានសង្ឃឹមថាលោកប្រុសទៅមើលទេទើបផ្ញើរូបថតនឹងសម្បត្តិនេះតាមខ្ញុំនាងផ្ដាំឲ្យខ្ញុំយកទៅពង្រីកឲ្យធំទុកដាក់មុខក្តារមឈូសនាងនាងស្រែករកលោកប្រុសពេកទើបខ្ញុំយកមកព្រាវព្រាវបរោះលោកប្រុសឥឡូវលោកប្រុសកំពុងតែរៀបការมันអាចទៅបាននេះជាព្រេងវាសនាចាមកអសរចន្ទ្រាខ្ញុំតរនាងក្រែងអាចយកមកព្យាបាលបានចាំខ្ញុំមកផ្លែនណាវីរគុណប្រាប់នាងផងថាបងយកឡានទៅទទួលអ្នកកំដរម្នាក់ទៀតស៊ីក្លូបាយកង់នៅវត្តភ្នំលីទេបងមកវិញឥឡូវចន្ទ្រាចន្ទ្រាលោកប្រុសហងសាមកហើយចន្ទ្រាចន្ទ្រាទៅណាអូបិចឹងនាងទៅណាឈឺដើមរួយគ្មានលុយចាក់ថ្នាំស្រ័យរត់តែឈោះលោកខ្ញុំខំតាមរកលោកឃើញហើយមិនក៏ពុកក្រាខ្ញុំអរគុណពូនណាបានបានខែរក្សាខ្ញុំជំងឺខ្ញុំកាន់តែដាតៃដាតៃពូក្រណាត្រៃលក់អ្វីអ្វីដើម្បីធ្វើបុណ្យឲ្យខ្ញុំពេលខ្ញុំស្លាប់ខ្ញុំអាណិតពូហើយនេះខ្ញុំត្រូវតែទៅស្លាប់ឲ្យឆ្ងាយពីពូខ្ញុំទៅបាត់ដំបងហើយខ្ញុំសុំផ្ញើសម្ដីពីបីម៉ាត់តាមពូ
តែជំរាបលោកហងសាផងថាខ្ញុំចាក់ចែងពីផ្ទះគាត់ព្រោះខ្ញុំមិនអាចទ្រាំសម្លឹងមើលអ្វីដែលប្រះចាក់ពីវិចារណញាណខ្ញុំបានទេខ្ញុំសុខចិត្តស្ងប់ជិះជាងរស់នៅមានឈ្មោះរួមចំណាយជាអាស្រ័យដោយមិនហ៊ាននិយាយការប៉ັດខ្ញុំលាហើយតោះទៅបានត្បងជាមួយខ្ញុំបាទ3ថ្ងៃនេះឯងទៅណាហងសារងការធ្វើហើយអស់កូនកំឡងឯងឲ្យមីងយកមកទៅទុកឯណាក្មួយខុសហើយណាមីងសុំណាមីងអភ័យទោសវីរកុនបងអរគុណណាដែលប្អូនចូលរងការជំនួសបងសំផស់អូនអូនខ្លាចតែជាភរិយាគុណហើយត្រូវចេះរក្សាគ្នាបានល្អណាបងសុំជូនពរបងឯងនេះចិត្តខ្មៅណាស់ធ្វើឲ្យអូនខ្មាស់គេបើថ្ងៃនោះបងគុណមិនធ្វើជាកូនកំឡោះទេតែអូននោះនៅរបៀបណាបើបងមិនព្រមរៀបការទេហេតុអីមិនព្រមប្រាប់អ្នកមីងចាំបាច់រត់គេចជាការចៃដន្យទេសំផស់អូនបងរៀបចំការតែមិនបងម្នាក់មកពីបរទេសគ្នាគ្មានបងប្អូនចុះពីយន្តហោះរកផ្ទះសំណាក់មិនឃើញបងក៏ទៅទទួលវាពេលដែលវាចុះពីយន្តហោះភ្លាមក៏កាំងបេះដូងហើយបញ្ឈរភ្នែកបងទៅតាមម្ដាយឪពុកវាដល់បាត់ដំបងផ្ដាំគេឯងមិនតន់ព្រោះភ័យខ្លាំងពេកហើយបងចេះតែនឹកគិតថាកំហុសអចេតនានេះអ្នកមីងនិងអូនប្រហែលជាអធិស្ឋានឲ្យបងមិនខានមិនដែលលើទេមិត្តភក្តិធំជើងថ្ងៃរៀបការបងដោះសារសំណាស់ការប៉ិតបងតរចន្ទ្រាមែនទេអ្វីអ្វីបងនិយាយសុទ្ធតែជាការប៉ិតកំហុសទាំងអស់បងទទួលដោយឥតប្រកែកតែរវាងបងនិងចន្ទ្រាគ្មានទំនាក់ទំនងនឹងគ្នាទេអូនសំផស់អ្វីអ្វីហួរអស់ទៅហើយឲ្យវាទៅតាមដំណើររឿងទៅចុះមុខបងហងសាស្លេកស្លាំងនៃហត់ណាស់កុំរំខានគាត់ពេលលោកកាន់សម្បត្តិអានខ្ញុំរសាត់តែឆ្ងាយហើយសម្បត្តិការលោកចែកពេញទីក្រុងលោកមានសេចក្តីសុខឯខ្ញុំរងទុក្ខដោយជំងឺញោមយីពុកក្រត់នឹងតែជំរាបលោកពីដំណឹងខ្ញុំលោកជឿគេថាខ្ញុំជាចាស់លោកនឹងមកចាប់ខ្ញុំព្រាមជាមិនខានតែខ្ញុំត្រូវស្លាប់ដោយខ្លាចជាសាកសពចាស់ដោយមិនដឹងខ្លួនដូច្នេះហេតែបីឲ្យស្លាប់ទៅនៃមានឈ្មោះជាមនុស្សល្អខ្ញុំត្រូវទៅផ្លាស់ទីកន្លែងឡងតំតាមចាប់ខ្ញុំទៀតតែនៅនាងសុភ័ក្រយល់បែបណាពីការអខានរបស់លោកក្នុងថ្ងៃមង្គលការហត្ថលេខាចន្ទ្រាចន្ទ្រា
អរគុណនឹងនាងទៅវិញទេចន្ទ្រីព្រោះអាពីពិពីរវាងខ្ញុំនឹងសំផុសកាត់ឡើងដោយចិត្តមិនចង់ខ្ញុំនឹកទៅចន្ទ្រីចន្ទ្រីមិនយល់ពីចិត្តខ្ញុំទេចន្ទ្រីមិនយល់ពីចិត្តខ្ញុំទេនេះជាសម្បត្តិលោកនាយកចាំខ្ញុំមកផ្លែនខ្ញុំទៅជួបលោកនាយកដោះស្រាយបញ្ហានេះបានអូហងសាជំរាបសួរលោកពូអើអង្គុយចុះមកហងសាមួយរយៈពេលដែលពូទៅបរទេសក្មួយហត់នឿយណាស់ព្រោះការងារច្រើនមែនទេបានជាទម្លាប់ទៅហើយតឡាកាបំរើប្រជាជនគ្មានប្រកាន់ទូនីតិសុនតួទេលពូមានសុខភាពល្អក្មួយសូមចូលរួមអបអរនឹងការវិលត្រឡប់មកវិញរបស់លពូពូត្រឡប់មកពីបរទេសបើកឡានទៅបុកក្មេងស្រីម្នាក់កំព្រាគ្មានទីជំរកពូក៏យកទៅព្យាបាលឲ្យជាលុះសួរទៅស្រាប់តែប៉ះចំឈ្មោះនារីដែលហងសាយប្តឹងថាជាចោរលួចបន្តោងកម្ដាយមីងឯងពូចង់ឲ្យក្មួយប្រើវិធីត្រជាក់សួរនាងព្រោះក្មេងស្រីនោះមានរូបរាងមិនសមធ្វើជាចោរសោះទទួលសម្បត្តិលោកពូក្មួយមកភ្លាមក្មួយចង់ដឹងការពិតដែរសុំលពូអនុញ្ញាតឲ្យក្មួយសួរនាងបន្តិចបន្ទប់នាងនៅខាងស្ដាំដៃនោះពូមានការចេញទៅក្រៅបន្តិចបានការយ៉ាងម៉េចយ៉ាងម៉េចប្រាប់ពូផងបានលពូចន្ទ្រាខ្ញុំខំត្រូលនាងនៅក្នុងបន្ទប់ហើយជប់សិនលោកប៉ាម៉ាក់មកចាំខ្ញុំម៉ែចន្ទ្រាកំហុសខ្លះបណ្ដាលមកពីអចេតនាបើដឹងថាខុសកែខ្លួនល្អទៅផ្សំជាមនុស្សយល់សភាពការអូបន្តោងកោនអ្នកមីងចន្ទ្រាលួចមកហ៎នាំទៅទុកព្រួយបកុលមកឲ្យខ្ញុំមកខ្ញុំយកទៅជូនគាត់វិញលោកប៉ាកាចោតថាខ្ញុំចោតដែរមែនទេលោកប៉ាតែងខ្ញុំលួចតផ្នែកដែរមកសាខ្ញុំធ្វើឲ្យលោកប៉ាខានរៀបការលោក
កំហឹងស្នេហាថាខ្ញុំចោលខ្ញុំមិនបានឃើញច្បាស់នឹងភ្នែកទេប៉ុន្តែខោះតាំងនៅលើកោះចន្ទ្រាដោយពាក្យអ្នកមីងចោតប្រកាន់មែនបើចន្ទ្រាមិនលួចទេបន្តោងនេះបានមកពីណាឈប់យំទៅខ្ញុំមកសួរដោយមនោសញ្ចេតនាអាណិតអាសូរមិនមែនមកក្នុងនាមជាតុលាការកាត់ទោសទេខ្ញុំជាចោរលោកចាប់ខ្ញុំចង់ទេព្រោះតែខ្ញុំលោកបាត់បង់សភាមង្គលដល់ឡោក្រសាលោកបែកបាក់គ្នាឡោកចង់ខ្ញុំទៅចន្ទ្រីបងលាក់នឹងអូនមិនចិត្តទេក្នុងបេះដូងបងមានតែរូបអូនម្នាក់តើប្រុសណាមួយហ៊ានចោទថាសង្សារឯងជាចោរខ្ញុំសង្សារឡើងអើចន្ទ្រីបាត់អូនបងស្ទើរតែស្ទះដង្ហើមឮដំណឹងពីអូនបងរត់ចោលរោងការដោយអត់សោកស្ដាយលោកប៉ាខ្ញុំជានារីក្រីក្រហើយចងាញ់ណាលោកប៉ាចង់សួរចម្លើយពីខ្ញុំប្រាជ្ញាចិត្តសាសនាហាផ្អែមតិចបែបនេះມັນខ្លាចគេពេបជ្រាយទេបងហ៊ានយកកិត្តិយសបងទីនេះថាចន្ទ្រាមិនមែនជាចោរទេបងនឹងបញ្ជាក់ប្រាប់លោកប្រធានតុលាការថាជាការចោទប្រកាន់ដោយភ័ន្តច្រឡំខ្ញុំទទួលថាចោរតែលោកមកចេតនាថាល្អស្នេហាធ្វើឲ្យលោកភ្លេចភារកិច្ចសម្រាប់ខ្ញុំអាចធ្វើឲ្យតុលាការម្នាក់វិញមិនតាន់ហួសពេលទេលោកក៏តែប្រាកំណត់តែចន្ទ្រាស្នេហាមិនមែនជាការលេងសើចទេបើអូនឆ្លើយថាមិនស្រឡាញ់បងមែននោះបងនឹងដាល់ចេញភ្លាមថាតើអូនចំគួតបើដឹងថានៅក្នុងខ្លួនមានសេចក្តីស្នេហាហើយហេតុអីក៏ខំលះអូនក្រពេងចេះតែខំប្រឹងបំភ្លេចបងហើយយល់ថាខ្លួនអូនមិនសមនឹងបងតែបែកពីបងអូននឹកបងណាបងសំឡាញ់ឋានៈយើងខុសគ្នាណាមិនសមភ្នែកញាតិទេដឹងឋានៈនឹងរឿងស្នេហាយើងបងអាចដោះស្រាយបានឲ្យតើអូនប្រាប់ការពិតឲ្យបងបានដឹងប្រាប់បងមកមើលបន្តោងកនេះហេតុអីនៅលើខ្លួនអូនជប់មួយនោះ
វាជាអ្នកដតីអ្នកមីងមិនអាចប្រាប់វាបានទេមរតកដ៏ស្ដុកស្ដម្ភនោះមានតម្លៃណាស់បើយើងនឹងដើមបានបងនឹងនាំអូនទៅរស់នៅជាមួយគ្នាដែលចាយអស់មួយជីវិតពពក្នុងផ្ទះនេះកាលពីមុនស្រឡាញ់អូនតែឥឡូវនាំគ្នាពួកនឹងចន្ទ្រាអស់បងទុកចិត្តលើអូនណាព្រោះបងខំបញ្ជូនអូនឲ្យមកយកការនៅផ្ទះនេះព្រោះយល់ថាអូនឆ្លាតចន្ទ្រាបើវិហិរំខានយើងបងនឹងកំចាត់វាចេញភ្លាមប៉ុន្តែស្នេហារវាងយើងទាំងពីរនេះនៅតែដដែលកុំលំអៀងទៅហង្សាពេកអូនឯងដូចជាបាក់ចិត្តលើហង្សាទេទេប្រុសទាំងពីរជានៅដអូនបាត់ដើម្បីស្ទើយកប្រយោជន៍យើងតាសំផស្សដួងចិត្តបងអូនជានារីឆ្លាតវាងវិញណាអោប្រលឹងចិត្តបងឡាក់ឡាក់កំបានចិត្តពេកឡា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 Thank you.
យ័ត្នបងចាប់ហ៊ានចាប់អូនក៏ហ៊ានស្លាប់ក្រាបចាំអូនជួយចាប់លោមើលចាំលោមើលចាំលោមើលប្រាំតាំប្រាហ៊ានឡងហ៊ានឡងអូជើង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 អីមកត្រូវការអីមកឫកពីសង្ហាខោអាម៉ាក់ភ្លីមិនគេចូលមកទៀមតូចតាចឹងសង្ស័យទៅជើងល្អគាត់ពីសាយវ៉តែតកមួយជីតែតកណែឲ្យលឿនបន្តិចទៅខ្ញុំបញ្ញាំមកដល់ហើយជប់សិនណែលោកត្រូវកាយក្លែមជាមួយទឹកតែអត់ទេតែខ្ញុំសុំសួរបន្តិចបាទទឹកឯងនឹងដាំពុះទេបាទខ្ញុំងើបតាំងពីម៉ោង12តាមឡើងពុះពុះពុះល្អពុះល្អឯងយកឲ្យដាំដៃឯងទាំងពីរនឹងមែនទេបាទដៃខ្ញុំទាំងពីរហ្នឹងប្រកាសភ្លើងដាំតើត្រូវហើយយើងឃើញឯងយកដៃទាំងពីរហ្នឹងដួសទឹកឆៅដាក់ចូលកែវហើយដួសកាកតែពីក្នុងប៉ាន់យកមកឲ្យយើងយើងសុំពមានឯងឯងឈប់ធ្វើរបៀបនេះលីទេបាទប្រហែលទឹកកមកកែវនេះ5 10អញផ្លេចយកលុយមកអើទឹកឆៅគ្មានទឹកលុយឲ្យផងចង់បានទឹកពុះល្អតែទៅលុយឯងលុយគ្មានចង់ធ្វើតាផងហេដោះអាវផងអឺលបៃអូអេសកុនអូលោកឯងជើញមកទៀតហើយលេខលោកចេះតែហេងរហូតឲ្យតែបញ្ជប់ជើងល្អទឹកខៅមកកែគ្មានលុយឲ្យទេនេះយើងចេញលើចំនួនប្រមាណ5 10ចំពោះលោកតែ10ម៉ានណាទីនេះជាកន្លែងអនុស្សាវរីយ៍ឯងឯងសុគន្ធបងហង្សាបងចង់និយាយពីរឿងអីមក Yes
ឯងធ្វើពុតបាក់ជើងកិច្ចមិនព្រមរៀបការនឹងសំភ័សមែនទេអ្វីអ្វីក៏បងដឹងដែរចម្លើយដែលឯងត្រូវឆ្លើយមានតែ2ម៉ាត់ទេមែនឬមិនមែនហ៎ភាសាតែកូនតាំងពីចន្ទ្រាបាត់តែបងសពនជិនណែបងគ្មានអ្វីផ្លៃទេធម្មតាតែប៉ុណ្ណឹងវីរៈគុណនឹងអូនចេះស្រឡាញ់គ្នាយ៉ាងនេះបងសប្បាយចិត្តណាបងសប្បាយទាំងចិត្តសប្បាយទាំងកាយព្រោះគ្មានអ្នកណាគ្រប់គ្រងដូចចិត្តបងទៀតអរគុណណ៎ណ៎ណាដែរចូលមកភ្ញៀវអូនតិចដែរតិចណាណ៎គ្មានណ៎ណាដើរផងបងឃើញណ៎ណាមិញហ្នឹងឃើញគេដើរចូលមកបែបច្រឡំហើយបានដើរចេញទៅវិញយីអញ្ចឹងសុគន្ធទៅណាណាយីអូបងដូចឈឺក្បាលណាណាបងទៅសម្រាប់បន្តិចសិនអូមានណាលីទេអាសគុណវាទៅខោអាហង្សាត្រូវឆ្នាំសន្លប់ហើយអីសេទៀតក៏ត្រូវសន្លប់ដែរឯងតាក់ឆ្នាំឲ្យក្បួយយើងសន្លប់អស់ហើយពុទ្ធោមិនក៏មានរឿងបែបនេះឯងមានបំណងអីប្រាប់យើងភ្លាមតើត្រូវសម្បត្តិផ្ទះរបស់អ្នកស្រីលាក់ទុកនៅកន្លែងណាខ្ញុំមិនដឹងអីទេខ្ញុំមិនដឹងអីទេកុំខកបើហ៊ានខ្លៅថាមិនដឹងយើងចាក់ទម្លុះកំពង់កភ្លាមមរតកប្តីអ្នកស្រីលាក់ទុកនៅណាឆ្លងរួយកូនសម្លាប់ខ្ញុំខ្ញុំព្រមសារភាពហើយមរតកនោះលាក់យ៉ាងសម្ងាត់ក៏ក្នុងក្រដាស់មួយលាក់ទុកក្នុងបតោងកតែខ្ញុំលាក់តែឥឡូវចន្ទ្រាយកទៅបាត់ហើយកុំនិយាយហកយើងជាអ្នកលួចបន្តោងអ្នកស្រីឯងតែមិនឃើញមានអ្វីសោះអើតើនៅលាក់ទៀតកុំថាយើងកាច់អសាបើលោកដឹងកាពិតហើយខ្ញុំជម្រាបលោកតាមត្រង់ទៅចុះមរតកប្តីខ្ញុំខ្ញុំមិនស្គាល់កន្លែងទេព្រោះប្តីខ្ញុំគាត់ធ្វើផែនទីប្រាប់កន្លែងលាក់ក្នុងបតោងករបស់ប្រពន្ធគាត់ដែលស្លាប់ក្នុងចំនួនពលពតអស់ហើយតើខ្ញុំចាស់គ្មានអីជាទីពឹងខ្ញុំក៏សូមឲ្យប្តីខ្ញុំធ្វើបតោងមួយឲ្យដូចគ្នានឹងបតោងគាត់ពាក់បច្ចោតក្មួយក្មួយថាខ្ញុំមានទ្រព្យប្តីសល់ច្រើនឲ្យវាជួយថែរក្សាការពារខ្ញុំតាមបីដល់ខ្ញុំចាស់ទៅមានអ្នកបីបាច់យកចិត្តយកថ្លើមទ្រព្យស្អីក៏គ្មានដែរទោះលោកសម្លាប់ខ្ញុំទៀតក៏ខ្ញុំរកអីឲ្យលោកមិនបានដែរនេះគឺការនេះមានគំនិតបោកប្រាស់អក្រក់ណាសម្លាប់ចោលឲ្យហើយថ្មទៅចាំទៅវីរៈគុណឯងនឹងសំភ័សមានចិត្តខ្មៅខុសខើពេកហ្នឹង
ំផោះល្បីអូនបងបងធ្វើឈ្នន់បងផ្ចាញ់វិញដែលធ្វើពុតបាក់ជើងបងទៅខេតរងចាំមើលស្និតអាក្រក់របស់អូននឹងវរៈគុណទេអ្វីអ្វីដែលបងធ្វើសុទ្ធតែបញ្ជារបស់បងហងសាអូនមើលចិត្តបងហងសាខុសហើយសភាពការនៅក្នុងផ្ទះយើងគាត់បានដឹងអស់ហើយពេលដែលគាត់ដឹងថាបងធ្វើពុតបាក់ជើងបងផ្ដើមគោរពគាត់ភ្លាមអ្នកមីងសូមអ្នកមីងអភ័យទោសឲ្យក្មួយផងក្មួយក៏ធ្លាប់មានគំនិតក្បត់អ្នកមីងដែរក្មួយខ្មាស់ខ្លួនឯងណាសូមបីកំបិតភ្ជង់កមីងហើយក៏អ្នកមីងអាណិតសួរសុខទុក្ខក្មួយដែរអ្នកមីងក្មួយក្មួយអើយមីងផោក្មួយក្មួយប្រទះចង់បានសុខខ្លួនឯងតែមីងចាស់ហើយឈឺផងបើមិនផោដូច្នេះក្រោយគ្មានអ្នកណាមកក្បែររឿងអាក្រក់ថ្ងៃនេះគឺជារឿងសាច់យើងឈាមយើងវីរកុនណាមីងគ្មានអីទេឯងជឿគាត់ឬមួយក៏មិនជឿខ្ញុំជឿហើយឲ្យតបងលើកលែងទោសឲ្យខ្ញុំកែខ្លួនលែងធ្វើរបៀបនេះទៀតហើយខ្ញុំជាស្រីខ្លាចបងគុណតបធ្វើតាមគាត់ចិត្តខ្ញុំមិនហ៊ានសម្លាប់មនុស្សទេហើយក៏មិនហ៊ានក្បត់ដូចចិត្តឯងដែរអ្នកមីអ្វីអ្វីកាន់ឡើងពីសំភោះនិងវីរៈគុណទាំងអស់ចន្ទ្រីអត់ដឹងអីទេសូមកុំឆោតប្រកាន់នាងអីសោះក៏ប្រកឃើញហើយក៏ឲ្យអនិតចន្ទ្រីណាមិនដឹងជាទៅដល់ណាទេប្រាប់បងហងសាអស់ហើយព្រោះតែមិនបានបញ្ជាក់ថាកូនជាកូនស្រីប្រកាសរបស់ម្ចាស់មរតកនោះអ្នកណាក៏យល់ថាកូនស្លាប់ជាមួយម៉ាក់ដែរម៉ាក់កំតែបានតាមនៅក្បែរជួយរើសកូនមកចិញ្ចឹមមិនដឹងជាកូនវេទនាយ៉ាងណាទេទ្រពនេះអ្នកដតីចង់បានណាចំណាយប៉ាប៉ាដឹងជាយូរណាស់មកហើយហេតុអីក៏ប៉ាមិនយកវាទៅចន្ទ្រាប៉ាចាស់ហើយទ្របរបស់ប៉ាដែលរត់ប្រគល់ឲ្យក៏ល្មមនឹងរស់បានទ្របនេះជារបស់កូនប៉ាស្រឡាញ់កូនដូចកែវភ្នែកដោយសារទ្របនេះកូនរើសបានគូស្រករដែលឆ្លាតវៃម្នាក់ដូចជាក្មួយហងសាកូនគួរតអរគុណនឹងប៉ាណាប្រុសឆ្លាតបែបហងសាមិនងាយរកបានទេកូនកូនត្រូវថ្នមចិត្តគេណាប្រយ័ត្នកណិថាឆក់យកបានប្រកណិថាពូកែយកចិត្តគេណាស់នៅកន្លែងធ្វើការប៉ាមិនតន់ដឹងអីផងកាន់ជាងគេជាងកូនចន្ទ្រាក
ូនត្រឡប់មកពីបរទេសទំនីជាច្រើនខែហើយព្រោះតែទៅកំដរលោកយាយមេដោះរបស់កូននៅលំមរៀបចំខ្លួនទៅធ្វើការហើយប៉ាទៅជួបភៀវមកផ្លេតណាកូនមីសិតលាក់ខ្លួនហេតុអីតលីចោមនៅចំការអញ្ចឹងនិញជាវិធីរកប្តីគ្រប់លក្ខមែនទេឥឡូវរើសបានបងពេញចិត្តទេនារីចងែងចងាងធ្វើអាចារ្យចោតផ្ទះបងអញ្ចឹងបងប្រាំយកធ្វើជាប្រពន្ធដែរហេតុការក៏ប្រែប្រួលដែរបងគេបញ្ចេញស្មានចុងក្រោយគ្រប់គ្រប់គ្នាហើយការពិតណាមីងគ្មានអ្វីទាំងអស់ព្រោះម្ចាស់ទ្រពនោះគឺអូនសោះការប៉ិតអ្វីអ្វីកន្លងមកដូចបងសង្ស័យមិនខុសមែនបងសង្ស័យអូនចាស់មែនទេសង្ស័យអូនជាចរៈនារីទី1ជួបដំបងលីចប់ទៅចំការតែវោហាជាអ្នករៀនមិនសមជាមនុស្សល្ងង់ទី2ចូលមកផ្ទះបងភ្លាមរៀងខ្លាហានឲ្យចំណាប់ទី3ពេលបំរើបងចេះទុកដាក់រៀបចំមិនបាច់នរណាប្រាប់អញនិយាយថាចេះរៀបរឹកឲ្យប្តីយ៉ាងសមសួនសរុបទៅអូនចូលទៅយកការផងនឹងទៅរើសបងធ្វើជាប្តីផងមែនទេអាយយចាំតាលោកប្រធានស្័យបង្កើលោកតាមមកបង្កើលោកដល់ហ្នឹងឯងកានិថាចន្ទ្រាជាកូនស្រីចិញ្ចឹមរបស់ខ្ញុំមកពីបរទេសទៅនៅជាមួយយាយមីដោះដែលធ្លាប់ចិញ្ចឹមតាំងពីតូចលុះក៏ស្លាប់ទៅវាមិនទាន់អស់អាល័យតលក្មួយហងសាទៅជួបវាក៏វាស្ម័គ្រចិត្តទៅនៅជាមួយក្មួយហងសាក្បាលខូចណាស់ចន្ទ្រាធ្វើឲ្យបេះដូងក្មួយហងសាមានស្លាកតាមជំរាបសួរចាចាល្អមខ្ញុំជំរាបលាសិនហើយមិនក៏ហត់មកជន់ជើងខ្ញុំអញ្ចឹងមកលោកឯងសិតតែប្រឡោះសញ្ញាបាត់ស្នេហាធ្លាក់បើមិនចង់អួតឈាមរីងរៃទេចេញតែកែជាមួយខ្ញុំល្អជាងឬក៏ចង់ឈរកាំងបេះដងនៃម្នឹងអញ្ចឹងក៏និថាអាចទទួលពាក្យប្រឡងធ្លាក់ស្នេហារបស់ខ្ញុំទុកជាមួយស្នេហាធ្លាក់មសុមភិរបស់កនិថាឯងផងបានទេស្នេហាសល់រួមជាមួយស្នេហាគេបដិសេធគាត់តែបញ្ចូលគ្នាអ្ហ៎